នេះគឺជា Lamborghini Huracan LP610.4 អ្នកស្នងតំណែងរបស់ model ដែលជោគជ័យបំផុតរបស់ Lamborghini គឺ Lamborghini Gallardo. Huracan គឺជាភាសា អេស្ប៉ាញ ដែលមានន័យថាខ្យល់ព្យុះ យកតាមឈ្មោះរបស់កូជុល ដែលល្បីឈ្មោះមួយ នៅប្រទេសអេស្ប៉ាញ ឡាន អ៊ីតាលី តែយកឈ្មោះតាមកូជុលរបស់ប្រទេសអេស្ប៉ាញ វាមិនចម្លែកនោះទេ ព្រោះវាជាទំនៀមទម្លាប់របស់ Lamborghini ទៅហើយ ក្នុងការខ្លាចជាទីយាតរថយន្តដ៏ជោគជ័យបំផុតរបស់ Lamborghini វាមិនមែនជារឿងធម្មតានោះទេ ទាំង performance ទាំង គុណភាព ក្នុងការផលិតរបស់រថយន្ត គឺធ្វើមកឲ្យល្អឥតខ្ចោះតែម្ដង ត្បិតតែ Lamborghini Huracan ជាប្រភេទ Super Sport Car ដែលអាចយកទៅប្រណាំងក្នុងក្លាស GT ពិតមែន តែ Lamborghini Huracan ត្រូវបាន design មកឲ្យមានភាពងាយស្រួល ក្នុងការប្រើប្រាស់ប្រចាំថ្ងៃផងដែរ បើយើងទៅតាម President និង CEO របស់ក្រុមហ៊ុន Lamborghini លោកបាននិយាយថាជាមួយនឹង Huracan Lamborghini នឹងកត់ត្រានៅទំព័រប្រវត្តិសាស្ត្រដ៏អស្ចារ្យមួយទៀតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួន អញ្ចឹងថ្ងៃនេះយើងនឹងមកដឹងថារថយន្តដែលបើកទំព័រប្រវត្តិសាស្ត្រថ្មីរបស់ សម្រាប់ការ design ខាងក្រៅគឺមិនមានអ្វីដែលត្រូវនិយាយច្រើនក្រៅពីអំណាចភាពស្រស់ស្អាតនិងការ design ដែលមិនសូវសាមញ្ញ ការ design ដែលបាន DNA ពី Lamborghini Aventador ដែលយកលំនាំតាមស្ដេចសមុទ្រគឺត្រីឆ្លាម ដែលធ្វើឲ្យរថយន្តមួយនេះពិតជាស្អាតមែនទែនជាមួយនឹងថ្នេរស្រួយស្រួយរបស់វា ពិសេសជាងនេះទៅទៀតនោះគឺបច្ចេកវិទ្យា Full LED Lighting Technology ការប្រើប្រាស់នៅអំពូល LED ទាំងស្រុងដែលវាផ្ដល់នូវពន្លឺភ្លឺច្បាស់ ជាក់ស្ដែងដូចជាអំពូលខាងមុខអញ្ចឹងដែលកម្រិតពន្លឺរបស់វាមានរហូតដល់ 5500 Kelvin គឺស្ទើរតែស្មើនឹងពន្លឺរបស់ព្រះអាទិត្យដែលជះមកផែនដីរបស់យើងរៀងរាល់ថ្ងៃនេះទៅហើយ ហើយចង្កៀងមុខពិសេសមួយនេះវាមិនត្រឹមតែមិនធ្វើឲ្យយើងជាអ្នកបើកបរពិបាកហត់ភ្នែកក្នុងការបើកបរនាពេលយប់នោះទេ ដោយសារតែការបំពាក់មកជាមួយនឹងភ្លើង Daytime Running Light រាងជាអសវាយនៅក្នុងចង្កៀង ដែលវាធ្វើឲ្យអូរ៉ាខានរបស់យើងមើលទៅកាន់តែមានអំណាចថែមមួយកម្រិតទៀតសម្រាប់ការបើកបរនាពេលថ្ងៃ ជាមួយនឹងការប្រើប្រាស់អំពូល LED ស៊ីថាមពលតិចនិងបញ្ចេញកម្ដៅតិចដែលវាធ្វើឲ្យអំពូលមួយនេះមានអាយុកាលប្រើប្រាស់បានយូរនិងមិនងាយខូចនោះទេបើយើងទៅតាម Lamborghini ហើយប្រសិនបើយើងដើរមកផ្នែកខាងក្រោយរបស់រថយន្តគឺយើងនឹងកាន់តែលង់អារម្មណ៍ជាមួយនឹងរថយន្តមួយនេះថែមមួយកម្រិតទៀត ការ design មកឲ្យមានរន្ធចំហច្រើនសម្រាប់ដកកម្ដៅចេញពីម៉ាស៊ីនហើយនៅក្រោមdiffuser ផ្នែកខាងក្រោយគឺបានបំពាក់មកជាមួយនឹងបំពង់ស៊ីម៉ាំង 4 បូកជាមួយនឹងកម្របម៉ាស៊ីនដែលមានពីរជម្រើសគឺកម្របថ្លាដែលបំពាក់មកជាមួយនឹងហ្វយកាបោនៅផ្នែកខាងក្នុងនៃម៉ាស៊ីនដែលជាអបសិនបន្ថែមនិងកម្របដែលមានត្រនុងដោយ Aventador SV ដែលយកលំនាំតាមLamborghini Mura ដោយសារតែការdesignរូបរាងខាងក្រៅរបស់វាត្រូវបានសិក្សាយ៉ាងលម្អិតលើផ្នែក Aerodynamic អញ្ចឹងហើយ បានជា Lamborghini Huracan មិនត្រូវការ Active Rear Wing នោះទេរូបរាងស្រស់ស្អាតបូកជាមួយនឹង Performance ដែលមិនធម្មតាគឺជាគ្រឿងផ្សំដែល Lamborghini តែងតែប្រើប្រាស់ក្នុងការផលិតរថយន្តរបស់ខ្លួន អញ្ចឹងក្រៅពីរូបរាងដ៏មានអំណាចរបស់វាម៉ាស៊ីនរបស់វាក៏មិនធម្មតានោះដែរ Lamborghini Huracan មានលេខកូដឈ្មោះរបស់វាគឺ LP610.4 LP មានន័យថាម៉ាស៊ីនស្របបណ្ដោយនៅផ្នែកខាងក្រោយនិង 610.4 គឺមានន័យថាកម្លាំង 610 សេះនឹងត្រូវបញ្ជូនទៅឲ្យកង់ទាំង 4 ពីម៉ាស៊ីន V10 ចំណុះ 5.2 លីត្រនៅ 8250 RPM អញ្ចឹងគិតទៅសម្រាប់ចំណុះស៊ីឡាំង 1 លីត្រម៉ាស៊ីនមួយនេះអាចទាញកម្លាំងបានជាង 117 HP ដែរជាមួយនឹងតួដែលមានទម្ងន់ត្រឹមតែ 1422 គីឡូកម្លាំង 610 សេះវាមានន័យថាសម្រាប់សេះមួយក្បាល គឺត្រូវការអូសទម្ងន់តែ 2.33 គីឡូតែប៉ុណ្ណោះ ដែលវាធ្វើឲ្យ Lamborghini Huracan អាចបង្កើនល្បឿនពី 0 ទៅ 100 ត្រឹមតែរយៈពេល 3.2 វិនាទី និងពី 0 ទៅ 200 ត្រឹមតែ 9.9 វិនាទីតែប៉ុណ្ណោះ ហើយមានល្បឿនកម្ពស់រហូតដល់ 325 គីឡូម៉ែត្រក្នុងមួយម៉ោង និងមានកម្រិតស៊ីសាំងត្រឹមតែ 12.5 លីត្រតែប៉ុណ្ណោះក្នុងរយៈចម្ងាយ 100 គីឡូហើយនេះក៏សូមអរគុណទៅដល់ប្រព័ន្ធផ្គត់ផ្គង់ប្រេងឥន្ធនៈ Direct Stratify Injection តើប្រព័ន្ធផ្គត់ផ្គង់ប្រេងឥន្ធនៈនេះវាមានលក្ខណៈពិសេសយ៉ាងដូចម្តេចនៅពេលដែលយើងបញ្ឆេះរោឬក៏ជាន់បង្ខំបិចសាំងនិងបាញ់សាំងដែលមានសម្ពាធ 180 បារចូលទៅក្នុងបន្ទប់បន្ទុះផ្ទាល់តែម្ដងដែលវាធ្វើឲ្យរថយន្តរបស់យើងស្ទុះបានភ្លាមៗថែមទាំងជួយបញ្ចុះកម្ដៅរបស់រថយន្តយើងបានថែមទៀតផងតែនៅពេលដែលយើងបើកបរធម្មតាគឺសាំងបាញ់ចូលក្នុង លើពីនេះទៅទៀតម៉ាស៊ីនមួយនេះបានបំពាក់មកជាមួយនឹងគ្រឿងពិសេសជាច្រើនដូចជាហ្វយករាំងសាស់វីលើប្រកាំងដែលកាត់ចេញពីការសង្កត់ពុំហ្វយពីស្តិនដែលរឹងមាំនិងស្រាល ប្លុកស៊ីឡាំងដែលផលិតពីអាលុយមីញ៉ូមស៊ីលីកូនអាលុយដែលការពារការកកិតបានយ៉ាងល្អដើម្បីបញ្ជូនសេះទាំង 610 ក្បាលចេញពីម៉ាស៊ីន V10 ដ៏ពិសេសមួយនេះទៅឲ្យកង់ទាំង 4 Lamborghini ក៏បានអភិវឌ្ឍនៅប្រអប់លេខឌួលខ្លាច់ជាពិសេសដំបងគេបង្អស់សម្រាប់រថយន្តមួយនេះដែលវាមានឈ្មោះកាត់ថា LDF សម្រាប់ Lamborghini Huracan វាគឺជាម៉ូដែលដំបងគេបង្អស់ហើយរបស់ Lamborghini ដែលបានបំពាក់មកជាមួយនឹងប្រអប់លេខ 7 speed ឌួល clutch gearbox ហើយអត្ថប្រយោជន៍នៃការប្រើប្រាស់ប្រអប់លេខឌួលខ្លាច់នោះគឺវាធ្វើឲ្យការចូលលេខរបស់យើងកាន់តែឆាប់រហ័សនិងមិនធ្វើឲ្យសាក់ស៊ីរបស់
ថយន្តយើងកន្ត្រាក់នោះទេនៅពេលដែលយើងបញ្ចូលលេខត្បិតតែ Lamborghini Huracan គឺជាប្រភេទរថយន្តវិលកង់ទាំង4មែនតែមិនមែនមានន័យថាកង់វាវិលទាំង4រហូតនោះទេគឺវាអាចផ្លាស់ប្ដូរពីខាងមុខ30ខាងក្រោយ70ពេលខ្លះកម្លាំងត្រូវបែងចែកទៅកង់ទាំងពីរ50-50និងពេលខ្លះគឺទៅកង់ក្រោយ 100% តែម្ដងបាទនិយាយពីសាក់ស៊ីវិញសម្រាប់ Lamborghini Huracan ក៏ត្រូវបានអភិវឌ្ឍជាពិសេសផងដែរនៅកន្លែងដែលចាប់ជាប់ប៉ុងខាងមុខនិងក្រោយគឺត្រូវបានប្រើប្រាស់ស្ទើរតែទាំងស្រុងនៅសំលោហៈដែលមានទម្ងន់ស្រាលខុសពីតួរបស់ Lamborghini Gallardo ដែលមានសាក់ស៊ីអាលុយមីញ៉ូម Huracan ទទួលបានសាក់ស៊ីដែល Lamborghini ហៅថា Hybrid Chassis វាគឺជាសាក់ស៊ីដែលកើតចេញពីការបញ្ចូលគ្នារវាង Carbon Fiber និងអាលុយមីញ៉ូមដែលបច្ចេកវិទ្យាមួយនេះក៏ត្រូវបានប្រើប្រាស់ក្នុងការផលិតគ្រឿងបង្គុំសម្រាប់ Bugatti Bullet ផងដែរ Carbon Fiber ត្រូវបានប្រើប្រាស់នៅតាម Center Tunnel និង B Pillar ដែលនៅចន្លោះខាងក្រោយអ្នកបើកបរនិងម៉ាស៊ីនទាំង Carbon Fiber ទាំងអាលុយមីញ៉ូមគឺត្រូវបានភ្ជាប់គ្នាដោយប៊ូឡុងដែកថែបសាក់ស៊ី Hybrid ថ្មីនេះវាបានកាត់បន្ថយទម្ងន់បានយ៉ាងល្អគឺស្រាលជាងសាក់ស៊ីរបស់ Lamborghini Gallardo រហូតដល់200គីឡូឯណោះហើយវាថែមទាំងធ្វើឲ្យសាក់ស៊ីរបស់យើងមានរបងខ្ពស់និងសុវត្ថិភាពជាងមុនទៀតផងព្រោះថាសរសៃ Carbon Fiber ត្រូវបានតម្រៀបឲ្យស្របនឹងទិសដៅរបស់កម្លាំងដែលមានអំពើលើរថយន្តប៉ះសិនបើមានការប៉ះទង្គិចម៉ាស៊ីនក៏បដូរថ្មីប្រអប់លេខក៏បដូរថ្មីចំណាយឯតួក៏ថ្មីអញ្ចឹងដើម្បីឲ្យរថយន្តនេះកាន់តែមានភាពងាយស្រួលក្នុងការបើកបរនិងមានលំនឹងក្នុងទីលាន Lamborghini Huracan ក៏បានបំពាក់មកជាមួយនឹង Double Visible នៅកង់ទាំង4តែម្ដងដោយឡានប៉ុណ្ណឹងដែរដែលវាជួយរក្សាលំនឹងបានយ៉ាងល្អស្លាបប្រជៀវទាំងអស់នោះត្រូវបានផលិតពី Forged Aluminium ស្រាលដើម្បីកាត់បន្ថយ Unsprung Mass ដែលបង្កើតជាកម្លាំងជះត្រឡប់មកកាន់បូមវិញមិនតែប៉ុណ្ណោះ Lamborghini LP 610.4 Huracan បានបំពាក់មកជាមួយនឹងប្រព័ន្ធចង្កូតថ្មីចង្កូតដែលប្រើភ្លើងដែលវាជួយយើងមានភាពងាយស្រួលក្នុងការបើកបរផងដែរនៅពេលដែលយើងជាន់ប្រាំងឬក៏បើកបរលើផ្លូវសើមលើសពីនេះទៅទៀតរថយន្តមួយនេះគឺបានបំពាក់មកជាមួយនឹងប្រព័ន្ធថ្មីដែលមានឈ្មោះថា Anima បកប្រែមកថាវិញ្ញាណអញ្ចឹងរថយន្តមួយនេះមានវិញ្ញាណ3សម្រាប់ឲ្យអ្នកបើកបរអាចបើកបរបាននៅគ្រប់កាលៈទេសៈមិនថាការបើកបរធម្មតាការបើកបរលឿនឬក៏ប្រណាំងនោះទេដែលម៉ូតទាំង3នោះមានដូចជា Strada ទុកសម្រាប់ជិះលំអក្រុង Sport សម្រាប់ការជិះបែប Sport Example យើងជិះទៅលេងភ្នំបូកគោនិង Corsa ទុកសម្រាប់ប្រណាំងអញ្ចឹងបើយើងជិះវាមួយថ្ងៃ3ដងដោយអូនកាឡាបដែរយើងអាចជ្រើសរើសម៉ូតទាំង3នេះជិះដើម្បីកុំឲ្យជាន់គ្នា Lamborghini Huracan បានបំពាក់មកពីរោងចក្រជាមួយនឹងកង់ផលិតពីសំលោហៈ20អ៊ីនជាណូ Design ដែលមានរន្ធធំៗចំនួន5ដែលយក Inspiration ពីដូនតារបស់ Lamborghini នៅខាងក្រោយកង់គឺវាបានបំពាក់មកជាមួយនឹងដុំហ្វ្រាំងដែលមានពីស្តង់6គ្រាប់នៅខាងមុខដុំហ្វ្រាំងដែលមានពីស្តង់4គ្រាប់នៅខាងក្រោយពណ៌ប្រាក់គឺជា Option Standardក្រៅពីពណ៌ប្រាក់គឺជាពណ៌ថែមលុយទាំងអស់ហើយនេះក៏ជាលើកដំបូងដែរដែលរថយន្តផលិតក្នុងចំនួនច្រើន Mass Production Car ដែលបានបំពាក់មកជាមួយនឹង Sensor ដែលអាចគណនាទិសដៅរបស់រថយន្តដែលកាលពីមុនវាធ្លាប់តែបំពាក់នៅលើយានអវកាសនិង Hypercar តែប៉ុណ្ណោះសម្រាប់ផ្នែកខាងក្នុងវិញម្ចាស់រថយន្តនឹងទទួលបានកុងទ័រប្រភេទ TFT ទំហំ 12.3 អ៊ីនតូចជាង iPad ខ្ញុំបន្តិចទេតែអេក្រង់នេះវាផ្ដល់នូវរូបភាពយ៉ាងភ្លឺច្បាស់ដោយសារតែការប្រើប្រាស់នៃ Chip ដែលផលិតដោយ Nvidia ដូចកុំព្យូទ័រ Gaming ដែរដើម្បីកុំឲ្យច្រណែនជាមួយនឹងអ្នកបើក Lamborghini ក៏បានបំពាក់មកជាមួយនឹង screen តូចមួយនៅកណ្ដាលជាមួយនឹងប៊ូតុងដែល control ទៅលើសីតុណ្ហភាពនិងប្រព័ន្ធបាសដែលយើងកម្រចុចមែនទែនព្រោះថាកាលណារថយន្តរបស់យើងមានម៉ាស៊ីន V10 នៅខាងក្រោយហើយយើងមិនសូវចាប់អារម្មណ៍ជាមួយនឹងចម្រៀងប៉ុន្មាននោះទេជាមួយនឹងទឹកដៃគុណភាពរបស់អ៊ីតាលីនិងតម្លៃចេញពីរោងចក្រក្រាស់ដែររថយន្តមួយនេះត្រូវបានផលិតមកប្រកបដោយការយកចិត្តទុកដាក់មែនទែនទាំងការយកវត្ថុធាតុដើមយកមកប្រើប្រាស់និងថ្នេរដេកញ្ចក់ខាងមុខរបស់វាមើលទៅរាងទាបបន្តិចដោយសារតែវាចង់ឲ្យអ្នកបើកបរផ្សាំងទៅលើផ្លូវតែមួយមុខនិងក៏ដោយសារតែការឌីហ្សាញខាងក្រៅរបស់វាឲ្យមើលទៅដូចត្រីឆ្លាមនៅក្រោមកញ្ចក់ខាងមុខវាបានពាសមកជាមួយនឹង Alcantara ដើម្បីការពារអ្នកបើកបរចាំងភ្នែកពីចំណាំងផ្លាតរបស់កញ្ចក់មើលពីខាងក្រៅទៅតូចបន្តិចមែនតែសម្រាប់ខ្ញុំដែលមានកម្ពស់1ម៉ែត្រ7ជាងដែរគឺមិនអីនោះទេត្បិតតែផ្នែកខាងក្នុងរបស់វាគ្មានកន្លែងសម្រាប់ដាក់អីវ៉ាន់ពិតមែនតែខាងមុខរបស់វាមានគ្លុបសម្រាប់ដាក់អីវ៉ាន់បានច្រើនគួរសមដែរអញ្ចឹងសម្រាប់បងប្អូនដែលស្វែងរកនៅរថយន្តស្ពណ៌ដែលអាចយើងជិះនៅក្នុងក្រុងក៏បានជិះលេងកំសាន្តតាមផ្លូវក៏បានប្រណាំងក៏បានអាចពិចារណាបានជាមួយនឹង Lamborghini LP 610.4 វីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយសូមអរគុណដល់បងប្អូនដែលបានទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា